តសេចក្តីជំនេតិមេត្រីសូមងាកមកចាប់អារម្មណ៍អំពីព័ត៌មានថ្មីមួយគឺប៉ែប៉ន់តែនឹងភៀបតានតឹងនៅតៃវ៉ាន់បាននឹងកំពុងតែខ្លាចជាប្រធានបទក្តៅហើយជាហេតុផលទៀងទម្លាក់ភាគហ៊ុនរបស់ក្រុមហ៊ុនផលិតបន្ទះឈីបជាច្រើនឲ្យធ្លាក់ចុះយ៉ាងគំហុកដោយនៅក្នុងនោះផងដែរក្រុមហ៊ុនដែលមានមូលដ្ឋាននៅតៃវ៉ាន់ចំនួន២បានធ្លាក់ចុះភាគហ៊ុនខ្ទង់មួយក្តោបសញ្ញា4%នាពេលថ្មីថ្មីនេះ នៅថ្ងៃអង្គារសប្តាហ៍នេះភៀវហ៊ុនរបស់ក្រុមហ៊ុនផលិតបន្ទះឈីប semiconductor បានថ្្លែកចោោះយ៉ាងខ្លាំងខណៈដែលដំណើរទស្សនកិច្ចរបស់ប្រធានស្ាភ ীয় ដំណាងរាជអាមេរិកលោកស្រី Nancy Pelosi ទៅកាន់កោះតៃវ៉ាន់ធ្វើឲ្យមានភាពតានតឹងកាន់តែខ្លាំងឡើងនៅរវាងទីក្រុង Washington និងទីក្រុងប៉េកាំងនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNN នៅថ្ងៃទី3ខែសីហាឆ្នាំ2022។ កម្មវិធីការចិញ្ចែងផ្សាយនៅពេលថ្មីៗនេះបានបញ្ជាក់ឲ្យដឹងថាតៃវ៉ាន់គឺជាផ្ទះរបស់ក្រុមហ៊ុនផលិតគ្រឿងអេឡិចត្រូនិកធំជាងគេរបស់ពិភពលោករួមមានដូចជាក្រុមហ៊ុន Taiwan Semiconductor Manufacturing ឬហៅកាត់ថា TSMC និងក្រុមហ៊ុន Phison United Micro Electronics ដែលហៅកាត់ថា UMC បន្ទពីដំណ noticias នៃកិច្ចរបស់លោកស្រី Nancy Pelosi បានធ្វើអមមានការភ្ញាក់ផ្អើលទូទាំងពិភពលោកនិងទីងទម្លាក់ភាគហ៊ុនរបស់ក្រុមហ៊ុនផលិតបន្ទះឈីបទាំងពីរធ្លាក់ចុះគត់2កដោសញ្ញា4% នឹង3%រៀងគ្នាគិតត្រឹមថ្ងៃទី2ខែសីហាឆ្នាំ2022លឺពីនេះតទៅទៀតភាគហ៊ុនរបស់ក្រុមហ៊ុនតៃវ៉ាន់ក៏បានធ្លាក់ចុះគត់16%ផងដែរដែលបង្ហាញពីការធ្លាក់ចុះដ៏ធំបំផុតមួយរបស់ពួកគេក្នុងរយៈពេលត្រឹមតែ3សប្តាហ៍ប៉ុណ្ណោះគណៈដែលភៀបតានតឹងតឹងនេះបណ្ដាលមកពីភូមិសាស្ត្រនយោបាយកើនឡើងដែលកំពុងតែជាប្រធានបាត់កៅដៅ គួរបញ្ជាក់ផងដែរថាភាគហ៊ុនផលិតបន្ទះឈីបរបស់អាមេរិករួមមានដូចជា Video Corp, Intel Corp, Qualcomm និង Micron Technology ក៏បានធ្លាក់ចុះចំណោះពី0.7%ទៅ1.9%ដែរចំណែកឯនៅបែកអឺរ៉ុបវិញក្រុមហ៊ុន Infineon បានធ្លាក់ចុះ0.1%ខណៈដែលក្រុមហ៊ុនរបស់ Holland ASML, ASMI និង BESI បានធ្លាក់ចុះពី2.2%ទៅ3%ផងដែរ